សួស្តីខ្ញុំចង់និយាយរឿងមួយសាច់ញាតិខ្ញុំមួយចំនួនតែងតែយកព្រះពុទ្ធទៅប្រៀបធៀបជាមួយនឹងទេសនវិទូលោកខាងលិចហើយនិយាយថាព្រះអង្គជាអ្នកប្រាជ្ញនៅលើโลกហ្នឹងដែលមានពន្លឺនៃការចេះដឹងហ្នឹងខ្ពស់ជាងគេទាំងអស់ហើយរកឃើញអ្វីដែលជាសច្ចធម៌ជ្រៅជ្រះជាងគេណាសម្រាប់ខ្ញុំមិនចង់ឲ្យប្រៀបធៀបចឹងទេព្រោះកណ្ដាឈ្មោះក៏ខុសគ្នាទៅហើយព្រះពុទ្ធជាលោកកទូមានន័យថាជាការយល់ដឹងលើលោកីយ៉ាងហ្នឹងមិនចំពោះតែគ្រឿងក្នុងរបស់មនុស្សដំណើរការរបស់វា processing system ដំណើរការក្នុងខ្លួនមនុស្សហ្នឹងក៏ព្រះអង្គដឹងចេះនិងយល់ដឹងច្បាស់លាស់នឹងចក្រវាលចំណែកឯទេសនវិទូគឺជាទេសនៈនៃការយល់ឃើញអ្នកប្រាជ្ញខាងការយល់ឃើញនឹងទេអញ្ចឹងมันអាចប្រៀបធៀបគ្នាបានទេព្រោះឃ្លាតគ្នាឆ្ងាយពេកដូចពន្លឺព្រះអាទិត្យហើយនឹងដួងផ្កាយហ្នឹងវាអត់ដូចគ្នាទេអញ្ចឹងកុំប្រៀបធៀបល្អជាងការដែលព្យាយាមប្រៀបធៀបមនុស្សដែលខ្ពស់ហើយនឹងអ្នកដែលទាបព្រោះវាមិនមែនជារឿងដែលគួរធ្វើទេហើយវារឿងទៅជាទំយើទៅវិញណាអញ្ចឹងសម្រាប់តេតនទៅនឹងការលោភលន់លោភៈទោសៈអញ្ចឹងខ្ញុំអត់ដឹងថាខាងធម៌ខាងពុទ្ធសាសនាគេមានប្រភពពីណាទេក៏ប៉ុន្តែសម្រាប់ទេសនវិជ្ជាគេសិក្សាទៅលើ human history ប្រវត្តិរបស់មនុស្សយើងហ្នឹងចាប់ពីយុគថ្មរំលែងមកគឺមនុស្សអត់ទាន់មានលុយឬពាណិជ្ជកម្មអីទេអញ្ចឹងមនុស្សចាប់ផ្ដើមបេះផ្លែឈើដើម្បីហូបរស់បបបាញ់អញ្ចឹងដល់ពេលដែលបបបាញ់សត្វបានឬក៏បេះផ្លែឈើបានបើហូបអត់អស់វានឹងស្អុយរលួយចោលអញ្ចឹងគេក៏ share តែវាខ្លះទៅជាសិល្បៈនៃការចែករំលែកពីគ្នាទៅវិញទៅមកក៏ប៉ុន្តែក្រោយមកមនុស្សចាប់ផ្ដើមមានគំនិតច្នៃប្រឌិតដោយយកសាច់ទៅប្រឡាក់អំបិលឬក៏ទុកនៅកន្លែងកប់កន្លែងណាមួយដើម្បីរក្សាបានយូរការគិតពីប្រយោជន៍ទៅខ្លួនហ្នឹងចាប់ផ្ដើមមានបដារហូតដល់មនុស្សអាចបច្ចុប្បន្នមានទូទឹកកកណាហើយរក្សាសាច់បានយូរអញ្ចឹងទៅការលោភលន់ហ្នឹងក៏មានដែរហើយមនុស្សបង្កើតលុយជាសាច់ដែលមិនចេះស្អុយអញ្ចឹងវាคล้ายទៅជាការលោភលន់នឹងឯងជាប្រភពនៃការលោភលន់ហ្នឹងបើសិនជាយើងនៅរស់ដោយគ្មានអរិយធម៌មិនបង្កើតលុយទេគឺមនុស្សលោភវាមិនកើតព្រោះយកផ្លែឈើមក100គីឡូមកស៊ីតែ2នាក់ស៊ីមិនអស់ចោលតែដដែលគ្មានការចាំបាច់ណានឹងលោភលន់ណាប៉ុន្តែបើលោភបានគឺលោភឱកាសហ្នឹងអញ្ចឹងវាមកមូលហេតុនៃការអំពើលោភលន់គឺចេញពីអរិយធម៌ការរីកចម្រើននៃអរិយធម៌វប្បធម៌នឹងឯងមនុស្សបង្កើតរបស់ផ្សេងដើម្បីទុកបានយូរបង្កើតលុយដើម្បីចាយតែពិតលុយវាមានតម្លៃឧបកិច្ចទេមានតម្លៃការសន្មត់យកប្រើប្រាស់ជំនួសឲ្យវត្ថុផ្សេងអញ្ចឹងលុយវា liquid វាខ្ពស់ភាពរាវវាអាច forward ទៅជានំប៉័ងអាច forward ទៅជាដំណើរកំសាន្តអាច forward ទៅជាប្រព័ន្ធដ៏ស្រស់ស្អាតចឹងមនុស្សតែងតែចង់បានវាពីព្រោះយើងទាំងអស់គ្នានឹងសន្មត់ថាវាមានតម្លៃប៉ុន្តែពិតគ្មានតម្លៃក្នុងការប្រើប្រាស់ទេដល់ពេលដែលមនុស្សក្នុងโลกសម្រាប់ព្រមព្រៀងតែឈប់ចាយលុយវានឹងខ្លាចទៅជាกระดาษកេតអាចយើងអត់ចាំបាច់គិតដំណើរឆ្ងាយត្រឹមតែសម័យអាពោតឈប់ចាយលុយអត់មានតម្លៃទេលុយសម័យលន់នល់និងសម័យសាធារណរដ្ឋគឺត្រូវកប់ចោលទាំងអស់ក៏នោះមាសអាចចាយបានដែរគ្រាន់តែថាមួយត្រឡឹងដូរបាន1,000អីហ្នឹងឥឡូវមួយត្រឡឹង$5,000អញ្ចឹងប្រភពនៃភាពលោភលន់គឺចេញពីអរិយធម៌ការរីកចម្រើនហ្នឹងខាងទេសនវិជ្ជាចំណែកឯខាងពុទ្ធសាសនាខ្ញុំអត់ដឹងទេហើយខ្ញុំអត់បានរៀនធម៌ជ្រៅជ្រះហើយអ្នកដែលគេបានរៀនគេអាចពន្យល់បានអញ្ចឹងខ្ញុំបើសម្រាប់ខ្ញុំអត់ចេះអរគុណច្រើន